អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី ជាការពិតណាស់គឺជាក់ថាប្រិយមិត្តបានជ្រាបរួចមកហើយថាក្រោយពីទទួលបានដំណឹងអតីតអ្នកប្រដាល់ប្រចាំស្រុកខ្មែរដល់ល្បីលោកជាស្រួញធ្លាក់ខ្លួនទៅរស់នៅឯខេត្តអរតនគិរីរីឯភរិយាលោកទៅតែឆ្លងទន្លេគ្មានថវិកាស្នាក់នៅផ្ទះប្រក់សង្កសីនោះស្រាប់តែលោកជំទាវស្រីអូនតាមរយៈកណិតនៃ Facebook របស់ខ្លួនបានបង្ហោះសារដោយបានប្រាប់ដល់មហាជនយ៉ាងដូចនេះថា សូមបញ្ជាក់ផងដែរថានាពេលបច្ចុប្បន្នលោកជាស្រួយកំពុងតែរស់នៅខេត្តរតនគិរីខណៈដែលប្រពន្ធរបស់លោកទៅតែសម្រាលកូនរួញរីឯលោកសពថ្ងៃប្រកបរបរជាកម្មករសំណង់ដើម្បីរកប្រាក់មកដោះស្រាយជីវភាពគ្រួសារចាក្រោយពីទទួលដំណឹងថាលោកជាស្រួយដែលជាអតីតកីឡាករប្រដាល់ដល់ល្បីឈ្មោះធ្លាក់ខ្លួនដុនដាមរហូតធ្វើជាកម្មករសំណង់ ហើយទៅរស់នៅខេត្តរតនគិរីភរិយាកំពុងតែសម្រាលកូនរួញគ្មានថវិកាទានជំទាវស្រីអូនមិននៅស្ងៀមនោះឡើយក៏បានអោយគេតាក់ទងទៅលោកជាស្រួយ សូមបងប្អូនសប្បុរសជនបើសិនជាអាណិតអាសូរចំពោះគាត់ឬក៏ជា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា